នាព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2019រដ្ឋបាលក្រុងបានរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាក្រុងពោធិ៍សាត់អាណត្តិទី3ស្ថិតក្រោមអធិបតីភាពលោកជំទាវអែមប៉ុណាសមាជិការដ្ឋសភាមណ្ឌលពោធិ៍សាត់លោកជំទាវជុកសុផានីសមាជិការក្រុមប្រឹក្សាខេត្តលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងនិងលោកចាប់នាងអភិបាលក្រុងដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាសង្កាត់ប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកមេភូមិចៅសង្កាត់វាឃ្មិននិងបងប្អូនប្រជាពលរដ្ឋស្ថិតនៅសង្កាត់ចម្រើនផលសរុប156នាក់អង្គវេទិកានេះប្រព្រឹត្តទៅដោយយោងតាម1ច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌ2ច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌ3អនុក្រឹត្យលេខ216អនក.ប.ក.ស្ដីពីតំណែងតំណងការងាររបស់ក្រុមប្រឹក្សានិងគណៈអភិបាលលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងថ្លែងថារាជរដ្ឋាភិបាលបានណែនាំដល់រដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈការចេញអនុក្រឹត្យសេចក្តីសម្រេចសេចក្តីណែនាំនិងសេចក្តីជូនដំណឹងផ្សេងៗក្នុងគោលបំណងដើម្បីឲ្យក្រុមប្រឹក្សានិងគណៈអភិបាលក្រុងស្រុកអនុវត្តទូនីតិភារកិច្ចបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យបានទាន់ពេលវេលានិងស្របតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋរាល់បញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋគឺក្រុមប្រឹក្សាក្រុងទាំងអស់ត្រូវចែករំលែកគ្នាចុះតាមសង្កាត់និងសហការជាមួយនឹងក្រុមការងារភូមិដើម្បីធ្វើដំណោះស្រាយរាល់កិច្ចការទាំងអស់ឲ្យបានសមស្របទៅតាមផ្លូវច្បាប់លោកបានថ្លែងបន្តទៀតថាបញ្ហាដែលតែងតែកើតមានឡើងជាបន្តបន្ទាប់ក្នុងមូលដ្ឋានដូច្នេះហើយស្របតាមអនុក្រឹត្យលេខ216គឺក្រុមប្រឹក្សាត្រូវធ្វើវេទិកាសាធារណៈរបស់ខ្លួនឲ្យបានយ៉ាងតិចមួយឆ្នាំម្ដងនៅរៀងរាល់ខែមិថុនាដែលវេទិកានេះបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបានបញ្ចេញមតិយោបល់សំណូមពរនិងបញ្ហាប្រឈមនានាដែលមាននៅក្នុងមូលដ្ឋានជូនដល់ក្នុងអង្គពិធីដើម្បីធ្វើការដោះស្រាយលោកចាប់នាងអភិបាលក្រុងពោធិ៍សាត់ក៏បានអានរបាយការណ៍សង្ខេបស្ដីពីសមិទ្ធផលសម្រេចបាននិងបញ្ហាប្រឈមនានាការអនុវត្តកម្មវិធីវិនិយោគ3ឆ្នាំរំកិលចំណូលនិងចំណាយឆ្នាំ2018-2019របស់រដ្ឋបាលក្រុងជូនដល់អង្គពិធីទាំងមូលបានជ្រាបក្នុងអង្គវេទិកានេះប្រជាពលរដ្ឋលោកមេភូមិចៅសង្កាត់ក៏បានលើកសំណួរនិងសំណូមពរសរុបមានចំនួន26សំណួរផ្ទាល់មាត់ចំនួន15សំណួរនឹងតាមលិខិតចំនួន11សំណួររចនាសម្ព័ន្ធ18សំណួរអគិសនី2សំណួរសន្តិសុខសណ្ដាប់ធ្នាប់1សំណួរវិស័យដីធ្លីការធ្វើប្លង់ដីសហគមន៍ចំនួន3សំណួរវិស័យរ៉ែនិងធម្មពល1សំណួរបាត់ល្មើសនេសាទ1សំណួរនៅរាល់សំណួរសំណុំពត្រូវបានវាគ្មិននិងលោកអភិបាលក្រុងបកស្រាយបំភ្លឺទទួលបានទាំង20សំណួរនៅក្នុងឱកាសនោះលោកជំទាវមានប្រសាសន៍ប្រាំផ្ញើដល់សមាជិកសមាជិកានៅរាល់វេទិកាក្រោយៗទៀតសូមឲ្យមូលដ្ឋានចងក្រងនៅឯកសារពាក់ព័ន្ធទៅនឹងកង្វល់របស់ប្រជាពលរដ្ឋតើពួកគាត់ត្រូវការអ្វីខ្លះឧទាហរណ៍ប្រឡាយផ្លូវលូត្រូវចំណាយថវិកាប៉ុន្មានធ្វើផែនការឲ្យបានច្បាស់លាស់ដើម្បីងាយស្រួលដោះស្រាយនៅផែនការបន្ត